ជំរាបសួរបងបងទាំងអស់គ្នាសុខសប្បាយជាទេបងបងចា OK បងសម្រាប់ថ្ងៃនេះផងដែរពី page និថាជីមបៃលិនសូមចេញជាមួយនឹងវីដេអូខ្លីត្បូងរតនគិរីគ្រាប់ណាបងណា OK បងតោះបងសម្រាប់ដើមវីដេអូមួយនេះខ្ញុំសូមបង្ហាញជាមួយនឹងរតនគិរីលងមន់មួយគ្រាប់ស្អាតណាបងចាហ្នឹងហើយរៀងរបស់គេលក្ខណៈលងមន់បងបើមើលមកកន្លែងទៅចង់រៀងមូលចា ចាបងសម្រាប់មកគ្រាប់នេះទឹករបស់គេខៀវស្អាតណាស់បងណាចាបងមកគ្រាប់នេះភ្លឹងពេញ3ការ៉ាត់85ស្តាងបងហើយសម្រាប់តម្លៃរបស់គេល្អមែនតែនមកកាត់7លី1គុណនឹង7លី6បងចាបងសម្រាប់តម្លៃពិសេសណាអញ្ចឹងបងបង chat មកឥឡូវបងសម្រាប់តម្លៃនេះគឺសិតតែតម្លៃ best sale មែនតែនហ្មងណាអញ្ចឹងបងបងដែល chat មកអាច screenshot បានណាបងណាចា7លី1គុណនឹង7លី6បង3ការ៉ាត់85តម្លៃ40ដុល្លារគឺតម្លៃលក់តែម្ដងតម្លៃពិសេសបងចា OK តោះបងខ្ញុំទៅជាមួយនឹងមួយគ្រាប់ទៀតបងចាបងសម្រាប់អឺចាបងអឺសម្រាប់មួយគ្រាប់ទៀតនេះគឺអឺមាន2គ្រាប់បងចា2គ្រាប់នេះគឺបងអឺជារៀងដំណក់ទឹកបងចាបងរៀងដំណក់ទឹកមួយគូនេះគឺទម្ងន់របស់គេ5ការ៉ាត់42ស្តាងបងចាបងសម្រាប់មុខរបស់គេរៀងលៀងគ្នាបន្តិចណាបងណាប៉ុន្តែបងអាចយកទៅធ្វើជាអឺបតោងមួយគ្រាប់ឬក៏អញ្ជៀនមួយគ្រាប់ក៏បានឬមួយក៏បងយកទៅធ្វើជាលក្ខណៈអញ្ជៀនជ្រុះគ្នាក៏បានដែរបង5ការ៉ាត់42ស្តាងបងសម្រាប់2គ្រាប់នេះហើយតម្លៃរបស់គេត្រឹមតែ45ដុល្លារទេសម្រាប់មួយគូនេះណាចាអញ្ចឹងមួយគ្រាប់របស់គេគឺ2ការ៉ាត់ជាងអីបងចា2ការ៉ាត់ជាងអញ្ចឹងបងបងស្រឡាញ់ពេញចិត្តអាច chat ចូល page បានណាបងណាតម្លៃ45បងសម្រាប់មួយគូនេះចាតាបងខ្ញុំទៅជាមួយនឹងមួយគ្រាប់ទៀតចាបងអាសម្រាប់មួយគ្រាប់មួយគ្រាប់នេះបងបងដែលស្រឡាញ់បងឯងជួយ screenshot ណាបងណាចាព្រោះដោយសារតែសម្រាប់មុខកាត់លីបងបងអាចនេះបាននេះខ្ញុំដាក់នៅខាងក្រោយហ្នឹងណាអានេះ5ការ៉ាត់75ស្តាងចា110បងមុខកាត់របស់គេ10លីគុណនឹង6លី9បងចាចឹងបងបងដែលស្រឡាញ់ពេញចិត្តជាមួយរតនគិរីបងអាច chat ចូល page បានណាបងណាបងបងអាច screenshot បានបង ទឹកស្អាតមែនតែនហ្មងទឹកលង្ខៀវបងចារៀងពងកពើវែង OK តបងខ្ញុំទៅជាមួយនឹងមួយមូអឺមួយគ្រាប់ទៀតបងចាសម្រាប់មួយគ្រាប់នេះចារៀងពងកពើដូចគ្នាមកកាត់9លីគុណនឹង7លី7 4ការ៉ាត់45បងមួយគ្រាប់នេះតម្លៃ60បងណាចាអញ្ជៀនក៏បានខ្នាតបតោងក៏ត្រូវត្បូងរតនគិរីបងក្របធំធំយកធ្វើអញ្ជៀនមួយគ្រាប់មួយគ្រាប់បតោងមួយគ្រាប់មួយគ្រាប់អីបែនបងណា OK បងតម្លៃ60បងណាចា OK តោះបងអឺបងសម្រាប់តម្លៃអឺសម្រាប់តម្លៃគឺមានទៅតាមទឹកណាបងណាចាអញ្ចឹងសម្រាប់បងស្រឡាញ់មុខមួយណាត្បូងមួយគ្រាប់ណាបងបងអាច chat ចូល page បានបងសម្រាប់មួយគ្រាប់នេះមុខកាត់6លី8លីគុណនឹង10លីកន្លះបង6ក្រាត40តម្លៃ80បងណាចាអញ្ចឹងសម្រាប់បងដែលស្រឡាញ់ពេញចិត្តអាចចូល chat បានបងសម្រាប់សាច់របស់គេគឺមានជាប់ហ៊ុនជាប់អីតិចតួចណាបងណាមានគ្រាប់ខ្លះក៏រៀងជាប់ចកែគ្រាប់ខ្លះក៏រៀងជាប់រៀងមុខបន្តិចគ្រាប់ខ្លះទៅក៏រៀងជាប់ប្រឆិតអញ្ចឹងណាបងប៉ុន្តែសម្រាប់ត្បូងធម្មជាតិនេះពេលដែលឡើងគ្រឿងទៅគឺមើលអត់ឃើញទេបងចាសម្រាប់ក្បូងនេះខ្ញុំបញ្ជាក់ជូនណាបងណាហ្នឹងហើយមិនមែនថាឡើងគ្រឿងទៅឃើញអត់ស្អាតអីទេអត់ទេបងបងតើខ្ញុំមានរតនអឺបងខ្ញុំមានបឹងកញ្ចាក់មួយគ្រាប់បងចាសម្រាប់បឹងកញ្ចាក់មួយគ្រាប់នេះទម្ងន់របស់គេគឺ2ការ៉ាត់46មុខកាត់5លី7គុណ9លី3បងបងសម្រាប់បឹងកញ្ចាក់មួយគ្រាប់នេះអឺតម្លៃរបស់គេ170បងណាចាតម្លៃរបស់គេ170បងបងសំខាន់មួយគ្រាប់នេះរៀងជាប់សរាយតិចតួចតែទឹករបស់គេស្អាតបងចាសម្រាប់មួយគ្រាប់នេះខ្ញុំគិតតម្លៃពិសេសឲ្យត្រឹមតែ100ទេណាបងណាចា2ការ៉ាត់46ស្តាងបងត្បូងបឹងកញ្ចាក់សាច់រឹងទឹកស្អាតទៀតបងចា5លី7គុណនឹង9លី3តម្លៃ170គិតជូននៅសល់ត្រឹមតែ100ទេបងចា2ការ៉ាត់46បងស្រឡាញ់អាចចូល chat បានណាចា OK តើបងខ្ញុំទៅជាមួយនឹងរតនគិរីមួយគ្រាប់ទៀតចារតនគិរីមួយគ្រាប់នេះ 6ក្រាត75សតាងបងចាមុខកាត់11លីគុណនឹង7លី2បងតម្លៃរបស់គេ100បងណាចាអញ្ជៀនក៏បានបតោងក៏ត្រូវបងស្អាតបងហើយធំទៀតចាຂະຫນាតអញ្ជៀននេះបងអញ្ជៀនបតោងនេះបងឡោមតែមួយជាន់មកក៏បានដែរបងអើយចាអូខេតើបងខ្ញុំទៅជាមួយនឹងមកគូទៀតបងណាចាបងសម្រាប់មកគូនេះរៀងជាដំណក់ទឹកបងចាសំទោសបងអានេះមិនមែនមកគូទេអានេះវាមានចង់និយាយថាចេះដោយសារតែវារៀងនេះគ្នាបន្តិចបងចាវារៀងលៀងគ្នាបន្តិចប៉ុន្តែអាចចាប់ជាគូកវលបានប៉ុន្តែបើសិនជាបងអត់នេះទេបងឯងអាចចាប់ធ្វើជាអញ្ជៀនមកគ្រាប់បតោមកគ្រាប់ឬមួយក៏លក្ខណៈអញ្ជៀនជ្រុះគ្នាអីក៏បានដែរណាបងចាបងសម្រាប់មកគូនេះតម្លៃរបស់គេគឺ60បងចាមុខកាត់គឺ6លី8គុណនឹង7លី7ហើយមកគ្រាប់ទៀត7លី2គុណនឹង8លី4 7ក្រាត75ពីរគ្រាប់នេះខ្ញុំគិតតម្លៃ60ជូនណាបងណាចាប៉ុន្តែសម្រាប់ខ្ញុំគិតថាបើសិនជាគូកែតែបន្តិចក៏បានដែរបងនេះចាឬក៏បងអត់គិតថាកែទៅគីឡូវាខាតក្រាតអីវិញអាចយកធ្វើជាចិញ្ចៀនជ្រុះក៏បានដែរបងឬក៏កងជ្រុះអីដាំពីលើក្រោមមានន័យថាពីខាងខាងឆ្វេងខាងស្ដាំធ្វើកងក៏បានដែរបងចាអូខេតបងឥឡូវខ្ញុំទៅមកកញ្ចប់ចុងក្រោយមកគ្រូមកគ្រាប់នេះពីរគ្រាប់នេះនិយាយជាប់មាត់បងចាបងពីរគ្រាប់នេះមានតំណក់ទឹកមួយគ្រាប់ហើយនឹងពងកពើសំទោសបងបេះដូងមួយគ្រាប់ជាមួយនឹងពងកពើមួយគ្រាប់បង3ក្រាត38សតាងពិសេសមែនតែន30ដុល្លារបងចាបងណែស្រឡាញ់អាច comment បានឬមួយក៏បងបងអាច screenshot ឆាតចូល page ហ្មងក៏បានដែរណាបងណាចាអូខេបងតោះខ្ញុំទៅចុងក្រោយមកកញ្ចប់ទៀតបងចាបងសម្រាប់មកគូនេះគឺ4ក្រាត33សតាងហើយសម្រាប់តម្លៃរបស់គេត្រឹមតែចាគិតជូនបងតម្លៃត្រឹមតែ40ដុល្លារបងមកគូកវលរៀងតំណក់ទឹកបង4ក្រាត33អូខេបងចឹងសម្រាប់បងបងណែដែលស្រឡាញ់ពេញចិត្តក៏ដូចជាវីដេអូមួយនេះបងបងអូសកាត់ហើយចុច share បងអូនម្នាក់មួយផងណាអរគុណច្រើនជួបគ្នាវីដេអូក្រោយៗទៀតបងបងជម្រាបលា។